ទាំងឡាយបំបីនៅភេទទាំងឡាយដែលជាអកុសលទាំងអស់នេះហើយចេញអំពីរច្ចកាយនៃនាងខ្ញុំបកករណាម្ចាស់ហើយអ្នកស្រីឈឺហុយនេះដែលមានរោគាទៀតកន្លងមកនោះអញ្ចឹងតាមពីវរៈទាំងឡាយដែលដិតដានទៅដោយបាបកម្មបាបព្រោះដែលជាពីវរៈតាំងពីអតីតជាតិនៃជាតិនេះក្តីមានការចិញ្ចឹមមាន់គោប្របីសម្រាប់ត្រីយកសត្វទៅលក់ចិញ្ចឹមប្រាំក្តីណានោះក៏សូមឲ្យអាហោសិកម្មចាប់តាំងពីពេលនេះតទៅចាំសូមបច្ចេស្តាបកករណាទីគុណទាំងអស់ដែលលោកបានគោរពអរតនានិមន្តយាងមកគុំប្រថាប់ក្នុងទីនេះហើយនោះសូមលោកយាងនិមន្តអញ្ជើញមកជួយរំដោះនៅកម្មពីវរៈក៏ដូចជាបាបកម្មទាំងអស់នេះហើយជួយបង្ហាត់បង្ហាញបង្ហើបនៅសតិបញ្ញាស្មារតីទាំងអស់ក្រុមវិជ្ជបណ្ឌិតទាំងឡាយដែលមានចំណេះមានជំនាញទាំងឡាយដែលត្រូវយើងខ្ញុំបកករណាមានខ្ញុំបកករណាម្ចាស់ទៅព្យាបាលនៅគឺសូមឲ្យរិះរោបនៅវិធីណាឬក៏ឋានទឹកដែលមានអំណាចមានឫទ្ធិមានអានុភាពហើយអាចជាបាលនៅរោគាទាំងឡាយដែលកើតមាននៅក្នុងរាជកាយកើតមាននៅក្នុងពួកក្បាលនៃអានាងខ្ញុំបកករណាម្ចាស់ឈឺហុយងៀមនេះសូមឲ្យបានជាសះស្បើយធូរស្រាលហើយហើយចាប់តាំងពីពេលនេះតរៀងទៅទៅនឹងសូមគោរពអរតនានិមន្តយាងដល់សេចក្តីគោរពទាំងសាធុ5ដងបាទសាធុ5ដងទាំងឲ្យលើកធូបឡើងអ្នកមោប្រមគ្នាជាមួយខ្ញុំបាទទាំងអស់គ្នាអ្នកមោតាសាព្រះពៈវេតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាព្រះពៈវេតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាព្រះពៈវេតោអរហតោសម្មាសម្ពុទ្ធាសាឧកាសៈឥមង វេលកចេតយំ គុលាមនីចេតយំ អតិថាមិ ទុតិយំពេ ឥមង វេលកចេតយំ គុលាមនីចេតយំ អតិថាមិ តតិយំពេ ឥមង វេលកចេតយំตุลามณีเจตยังอัตถธามิบาสาธุ5ดองให้ดอดยึดยึดยึดทุกข์ยึดดอดឲ្យตาจนุปามะเดยึดทุกข์ยึดดอดจนุปามะบาบาบาให้ดักกระจายบูชานั้นมนต์1นึงบาឲ្យยึดดอดគាត់ยึดดอดគាត់ยึดดอดគាត់បាទដល់ថ្ងៃរំដោះនៅតាមពីវរៈអកុសលទាំងឡាយបាទមានតាមកម្មដាច់កម្មដាច់ពីអកុសលទាំងអស់ឲ្យអ្នកទាំងឡាយណាសន្យាគ្នាអ្នកដែលមានបាបកម្មបាបព្រោះពីពីវរៈដឹកដាមដដីបាបអកុសលឯណាឯណានោះពួកអមនុស្សក្តីដែលមានបំណងចង់បៀតបៀនរូបរាងកាយណាណាសំជើញរកសាច់នេះបាទខណៈពេលដែលបកកណាប្រសំព្រះអង្គលោកនឹងធ្វើពិធីរំដោះនៅកម្មពីវរៈបំបែកនៅភេទទាំងឡាយដែលជាអកុសលអញ្ចឹងរាប់ឲ្យអស់ទេណាបើរាប់មិនអស់ទេសូមដកពឹសពេងឆ្លែងកម្មបាទប្រគួរជំងឺសង្កាត់រោគពីអភិធម្មអស់ហ្នឹងឲ្យបានធូរស្រាលទៅស្ទូសះស្បើយលហើយលហើយចាប់ពីពេលនេះទៅដើម្បីបានដល់ឱកាសដល់លោកស្រីឈឺហុយនេះក៏ដូចជាលោកប្រងនៅហុងខៅហុងបានទៀមលុបដល់តិចដល់ក្រុមគ្រួសារសម្រាប់បំពេញនៅកុសលអានិសង្សម្រាប់នៅសេចក្តីប្រាថ្នាគ្រប់យ៉ាងនៅក្នុងពុទ្ធសាសនាដែលសេចក្តីប្រាថ្នាសម្រាប់ក្រុមគ្រួសារប្តីទាំងសូមអនុមោទនាសមន្តាចលវាលេសុអត្រាកេចន្ទទេវតាសទ្ធិមមនរិជាសសនន្តសពមុខទាំងទេវតាទាំងឡាយដែលថាក្នុងចក្រវាលទាំងឡាយដែលជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នូវព្រះសន្ទនាដែលធរអាចឲ្យនៅតាមសួនព្រះនិព្វាននៅព្រះអនាវរណញ្ញាណដែលជាស្ដេចនៃអ្នកប្រាជ្ញការសវិបតបដិទាហាយសត្វសំសិទ្ធិសត្វទុកសំភ័យសត្វរូបតវិញ្ញាសសាយប្រតាំងប្រូតមេមតលាជាវនីសទ្ធិលក្ខណังរូបังណាញោមលើចាំឯងសទ្ធិលក្ខណังរូបังលក្ខណังរូបังតែប៉ុណ្ណឹងណឹកណឹកក្នុងខ្លួនសទ្ធិលក្ខណังរូបังរូបังកុំលើកតួនំប៉ាំងនំប៉ាំងវោប្រើ
Sakhi kamen charam pengar sakaran dana janda langge mimian te peran te Tiada nantang tiawan tiada dapat hangkul lemah.
Yang
ังเตวมโนสานังพุทธเตเจนะสัตตินานะสันปันตวิยสัมเปตุกาวุปสมนเตสะกัตถังตถังอัตตมังวรังปริลาโหปสมนังธัมมเตเจนะสัตตินานะสันปันตวิยสัมเปตุกาวุปสมนเตสะกัตถังสังฆรัตนังอัตตังอัตตมังวรังนายาปานายังสังเตเจนะสาตินานาสันตปัตตะเพรโรเกวโวปะสเมนตเตเพราะว่าท่านเป็นตัวเองที่
ដល់ទូលយកព័ត៌មានអំពីនិមិត្តនៃការមានទាំងបាយរបស់ឯកឧត្តមព្រះឯកឧត្តមនេះដាក់ទៅជូនដល់អ្នកហើយដែរចាំសូមជឿទទួលយកតាមទីដែលអាចទទួលបានហើយដល់ទីបែនប្រែងការបានប្រព្រឹត្តឬកាត់រូបភាពជាទីដែលបានប្រែងការទាំងអស់នោះសូមឲ្យបរិយាជាតិជាតិឆ្ងាយទាំងចរិតតាមរងចិត្តនិមិត្តឡើង នៅបរិស្រ័យទៅដូចជារបស់អ្នកដែលមានជាស្ថានក្នុងពុទ្ធសាសនាជាស្ថានចំពោះគុណរតនៈតែគុណតែដើម្បីសូមអញ្ជើញមកទទួលយកណាឧបមាគង់ជាយ៉ាងទៅដាក់ត្រៃរួចទាំងឡាយឆាអន្តរណានបានសែនស្ដាប់អនុគ្រោះទៅលើបាទគុណទាំងឡាយមានតែចែងនេះថាហើយកម្មមកជួយចរណៃចេញទៅឧបមារូបជាសំណាក់យកទៅផងកាសីក្លាប់ផងទៅថ្នាក់ដាក់ទីសែងឋានពីនៅក្នុងត្រង់ពីនៅក្នុងការទីជាយ ហើយមកនឹងងារនឹងកន្លែងជំនុំរបស់ទីនៅកន្លែងឡាក់ឡាក់កន្លែងនេះមកសាទៅមកជួកោកន្លែងបឹងកន្លែងបឹងកន្លែងកន្លែងគេកោកដងកណាទេបាទស្លែងកោកដងទៅយ៉ាងណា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 ណ